撞見，面臨着何事形勢要不變，價值與路線，理論與實踐，在每段過程裏亦好好發展。我和你如樹幹攀枝，面臨着何事尋覓也不知，挫敗中難免，腳步也踏遍，讓我們記住昨日失的臉。黑屏裏和你作爭堅，面臨着何事形勢要不變，價值與路線，理論與實踐，在每段過程裏亦好好發展。我和你如樹幹攀枝，面臨着何事尋覓也不知，挫敗中難免，腳步也踏遍，讓我伴歲月裏亦得到加冕。OK， 拜拜。Brian ជីសែលជានាងពិតមែនរបស់នាងដាក់ទឹកសណ្តែកមែនដែរទេបងនៅចាំបាន ត្រូវហើយគិតថាសិក្ខាសាលាយ៉ាងម៉េចដែរ ខ្ញុំមិនសូវដឹងរឿងលៀងលុយប្រហែលទេចៃដន្យថ្ងៃនេះលោកគ្រូនាំមកបានចំណេះដឹងធ្វើឲ្យមានជំនឿចិត្តបន្តិច នឹកឃើញហើយមុននេះលោកគ្រូសិនមកបីនឹងទទួលរឿងក្តីធំតែវាប្លែកក្រុមហ៊ុន A ប្តឹងក្រុមហ៊ុន B តែមិនដឹងថាក្រុមហ៊ុន 2 នេះធ្វើជំនួញអ្វីមិនដឹងថាហេតុអីបានជាមានលុយពាក់ព័ន្ធយ៉ាងច្រើន ហើយយ៉ាងម៉េចទៀត លោកគ្រូក៏ឲ្យខ្ញុំត្រួតពិនិត្យប្រវត្តិទាំងពីរក្រុមហ៊ុនពួកគេជាក្រុមហ៊ុននៅក្រៅប្រទេសទីបំផុតយើងក៏មិនបានទទួលរឿងក្តីនេះ ប្រហែលគិតថាយើងការិយាល័យតូចតាចមើលរំលង តូជាមួយ Quinton ធ្វើការកន្លែងតែមួយ ហេតុអីសក់ហើយតូទៀតហើយ ត្រូវហើយហៅឡើងធ្លាប់មាត់ទៅហើយកាលគេភៀសខ្លួនទៅនៅអូស្ត្រាលីមានគេតូចមែនទែនម៉ាក់ខ្ញុំអាសានិយាយថាកូនស្រីអ្នកជិតខាងមានល្អិតដូចជាក្របសណ្ដែកហៅទៅហៅមកក៏ខ្លាចជាតូ បេទទួលយកមិនបានគ្មាននរណាហៅបែបនេះយូរហើយ បើឯងមិនហៅបងក៏មិនចាំឯងដែរធំជាងមុនស្អាតជាងមុនទៀតផង ពីរអ្នកនេះនៅផ្ទះចិត្តគ្នាហេតុអីធ្វើដូចជាខានជួបគ្នាយូរ ខ្ញុំជាមួយ Brian ជាអ្នកចិត្តខាងក្រោយមករៀនសាកលវិទ្យាល័យជាមួយគ្នា Brian ជារៀមច្បងតែក្រោយមកខ្ញុំជាមួយអ្នកម៉ាក់បានដូរផ្ទះ ចាំមីខីបានដែរទេ ចាំបានគេយ៉ាងម៉េចហើយ សុខសប្បាយទេ12ឆ្នាំហើយនៅអាចទៅរួចផ្ញើកាសែតមកឲ្យរាល់ថ្ងៃ ការដើរទៅនៅអូស្ត្រាលីថ្មីខ្ញុំមិនសូវចេះភាសាអង់គ្លេសទេសំណាងបាន Brian ជួយបង្រៀនកាលខ្ញុំចូលរៀនសាកល Brian ខ្លាចជាមេធាវីហើយក ុំចឹងអីនិយាយទៅគេបង្រៀនភាសាចិនខ្ញុំច្រើនណាស់ចាំច្បាស់បំផុតនោះគឺរួមជើងមនុស្សបើគេមិនប្រាប់ខ្ញុំច្បាស់ជាគិតថាកំរិះបាត់ទៅហើយ បងរៀនភាសាចិនណែ ខ្ញុំរៀនច្បាប់ក៏ព្រោះតែ Brian ចាប់កន្ទុយគាត់ និយាយអាក្រក់ស្ដាប់មែនខ្ញុំមានកន្ទុយឯណាឲ្យនាងចាប់នោះ លោកគ្រូហ្វាន់ ចេញមកហើយបានធូរស្រាលហើយនៅ លេបថ្នាំហើយនៅតែភ្ញាក់កន្ត្រាក់ពេលខ្លះចង់ទេរលោកតែខ្លាចរំខាន ខ្ញុំប្រាប់សាលាឲ្យហើយគេប្រាប់នាងនៅ សាលាអនុគ្រោះឲ្យនាងឡើងការងារដល់ចុងខែជាឱកាសល្អត្រូវតែថែរក្សាដឹងទេ ដឹងហើយអរគុណលោកគ្រូហ្វាន់អរគុណហើយហូលីរឿងក្តីលោកអូជួយរកទិន្នន័យឲ្យផងមានករណីគំរូនិងតម្លៃទំនិញប្រហែលគ្នានិងគុណភាពហើយនឹងលោកហើយចតឡានតិចទៅត្រង់នេះមិនអាចចតបានទេត្រូវបត់ទៅខាងនោះសិន ដល់ណៃណា ថៅកែមិនទាន់មកវិញទេ ទៅយូរប៉ុណ្ណាហើយ ទៅឡើង2ម៉ោងហើយហាភ្លេចទូរស័ព្ទទៀតហើយ
អ្នកនាងមានការអីជាមួយថៅកែមែនទេផ្ញើសារទុកក៏បានដែរពេលគាត់មកវិញចាំខ្ញុំប្រាប់ឲ្យ សុំសួរបន្តិចមកនេះមានគ្រោះថ្នាក់ចរាចរណ៍នៅវិថីឡុងហើមែនទេចង់ដឹងថាអ្នករបួសនៅមន្ទីរពេទ្យណាអូខេអរគុណហើយ អាឡូអឺតឡាយហារំលងទៅពីច្រកអេរបួសធ្ងន់អត់អូខេបានហើយបាយថាកែមកវិញហើយមានគេមករកថាកែខ្ញុំទៅផ្ទះមុនហើយបានប៊ីប៊ីននាងមករកខ្ញុំហ៎ មុននេះខ្ញុំជិះតាក់ស៊ីឆ្លងកាត់ឃើញឡានក្រុងបុកម៉ូតូឃើញអ្នករបួសឡើងឡានពេទ្យខ្ញុំស្មានថាជាលោកគ្រប់វិនាទីគ្រប់ឱកាសរីករាយចែករំលែកជាមួយអ្នកស្មានថាគិញបាត់ហើយយ៉ាងម៉េចដែរសិក្ខាសាលាថ្ងៃនេះយ៉ាងម៉េចដែរខ្ញុំភ្លេចសួរវុឌឌីដូចតែមុនអញ្ចឹងយើងចែកក្រុមចែករំលែកលើកនេះគឺអូស្ត្រាលីសិង្ហបុរីញូហ្សេឡង់ក្រុមតែមួយបដូរគំនិតគ្នានៅហុងកុងក៏មានព័ត៌មានលម្អិតមិនច្បាស់ក៏មិនមែនអន់ដែរបានលឺស្ដាប់បងនិយាយទេកុំគិតតែស្ដាយពេលឲ្យតែនាងនិងខ្ញុំស្គាល់ហើយចូលចិត្តគ្នាគឺបានហើយថ្ងៃមិញមករកបងមានអ្វីចង់និយាយគ្នាថ្ងៃមិញអូថ្ងៃមិញចង់បបួលបងទៅញ៉ាំបាយអត់មានអីពិតមែនទេមានអីបងគាត់ថាមួយរយៈនេះខ្ញុំផ្លាស់ប្ដូរទេផ្លាស់ប្ដូរយ៉ាងម៉េចយើងរៀបការប្រហែលឆ្នាំហើយជូស៊ីន13ឆ្នាំហើយបានន័យថាគឺរៀបការ14ឆ្នាំកាលនោះខ្ញុំប្រាប់ថាមិនយកចុងក្រោយក៏មានកូនប្រាប់ថាមិនលះបង់មិនបានទេភាពក្មេងរបស់មនុស្សស្រីក៏មានព្រំដែនពេលខ្ញុំទំនេរបងមិនទំនេរពេលបងទំនេរខ្ញុំក៏តម្រង់ខ្នងឲ្យត្រង់បន្ធូរត្រង់ស្មាហើយដកដង្ហើមចូលវែងរួចហើយក៏បញ្ជូនខ្យល់ធាតុទៅក្នុងពោះតូចរួចហើយក៏ស្រមៃថាខ្យល់ធាតុទុកនៅក្នុងពោះតូច5វិនាទី5 4 3 2 1រួចហើយគិតដល់អារម្មណ៍អវិជ្ជមានរបស់អ្នករឿងមួម៉ៅស្មុគស្មាញខូចចិត្តកង្វល់ប្រមូលទុកនៅក្នុងខ្យល់ធាតុរួចហើយ
បញ្ចេញមកវិញតាមខ្យល់ដង្ហើមហើយគិតសម័យថាគ្រប់គ្នានៅលើវាលស្មៅមានពន្លឺថ្ងៃមានផ្កាជុំវិញស្ងាត់ល្អសប្បាយចិត្តតាមពិតទៅមុននេះខ្ញុំមិនដឹងថាពោះតូចជាអ្វីតែក្រោយពីរៀនយូហ្គាហើយខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តមានសមាធិ យូហ្គាបំផឹកខ្យល់ដង្ហើមជួយឲ្យបាន stress មានភាពស្រស់ស្រាយក្រោយសម្រាប់ខ្យល់ដង្ហើម បាទខ្ញុំនៅផ្ទះមិនធ្វើអ្វីសោះគិតតែដកដង្ហើមធម្មតាកុំថាដល់តែ2ម៉ោងត្រឹម2នាទីក៏នៅមិនបានផងរឿងបែបនេះចង់ធ្វើឲ្យបានឆាប់ត្រូវតែចេះអំណត់ហាមខ្ជិលហើយណាក៏ត្រូវប្រើពេលកន្លះម៉ោងក្នុងការហាត់យូហ្គាហើយឆាប់គេងភ្ញាក់ពីព្រឹកប្រកាសជាបានផលមួយថ្ងៃកន្លះម៉ោងអីច្រើនពេកហើយតែដឹងការពិតទៅត្រូវមួយថ្ងៃ1ម៉ោងអូខេខ្ញុំនឹងព្យាយាមនាងនឹងមិនសូវសម្រាកមិនដៃលំហែទើបធ្វើឲ្យកាន់តែនឿយហត់ធ្វើឲ្យឈឺក្បាលគេងមិនលក់ខ្ញុំសូមណែនាំរកពេលបន្តិចសម្រាប់ជួយទៅដើរលេងឲ្យឆ្ងាយហើយចាំត្រឡប់មកចាប់ដើមសាច់ជាថ្មីវិញមិនស្រួលដល់ម្លឹងទេខ្ញុំមិននៅក្រុមហ៊ុននឹងទៅជាយ៉ាងណាខ្ញុំថាបើចង់បំបត្តិ stress មានតែមកទីនេះហាត់យូហ្គាគ្រប់គ្រងដង្ហើមយើងកំងវាញ់មិនអញ្ចឹងហ៎ខ្ញុំថានាងមិនអាចផឹកបៀរនេប៉ាល់បានជាចង់កំងឲ្យនាងបៀរវាល្វីងខ្ញុំមិនចូលចិត្តផឹកទេបៀរនេប៉ាល់មិនល្វីងទេសាកភ្លុកមើលទៅមិនល្វីងពិតមែនហើយឈ្ងុយក្លិនស្រូវបាឡេផងដែរលើកក្រោយនាងកំងទៀតដែរទេប្រកាសជាកំងអបជីវិតនាងគឺមានចំណុចថ្មីហើយភពរបស់នាងគឺធំជាងមុនបន្តិចហើយណាអេសម្លការីតុកនោះមើលទៅដូចជាតំណងឆ្ងាញ់ណាស់ចង់ហូបដែរទេWow, the curry looks really nice. It's fantastic. May I try some? Of course you may. Which one would you like? Just curry. Let me help you just this one. Yeah. There you go. Okay. Enjoy it. Okay. សាប់ព្រោះទៅ Hey, fancy royal curry. How about some wine? Thank you. Okay. Yeah. How about you? Yeah. Come on, cheers. Hey, santé. Okay. Cheers, everybody. Hey, Could I have some as well? sure. Okay, cheers. Cheers. លោកទៅសុំរបស់គេមកហូបហើយនិយាយជាមួយគេឲ្យគេផឹកស្រាទៀតលោកពិតជាមិនចេះខ្មាស់គេមែនអត់ទេគេហៅថាមុខក្រាស់មកសាយឆ្ងាញ់ណាស់សាប់ភ្លុកទៅភ្លុកទៅអរគុណឆ្ងាញ់ណាស់ឆ្ងាញ់ហ៎សាកម្ដងទៀតទៅមកវេនខ្ញុំម្ដង
លោកដឹងទេផឹកស្វឹងបើកឡានខុសច្បាប់ណាធាក់កង់ក៏ខុសដូចគ្នា ខ្ញុំមិនដែរដឹងទេ សូមទោសផងដែលខ្ញុំមកយឺតសូមទោសសូមទោ ដា ស នខែនណែនាំឲ្យស្គាល់ ខ្ញុំប្រៃអានខ្ញុំដានខែនលិនសួស្ដីមករយៈនេះធំដុំមែនអរគុណហើយ មិនអីទេនិស្សិតច្បាប់នៅអូស្ត្រាលីពិបាករកការងារធ្វើណាស់ ក៏ពិបាកដែរអូស្ត្រាលីមានសាកលវិទ្យាល័យច្បាប់36កន្លែងនិស្សិតរៀនចប់ថ្មីមានតែម្នាក់ក្នុងចំណោម7នាក់ដែលមានការងារធ្វើការដែល GCL សម្រាប់ចិត្តមកហុងកុងចាត់ទុកថាត្រូវហើយ ពីមុនហុងកុងមានសាកលវិទ្យាល័យច្បាប់តែមួយកន្លែងពេលនេះគឺមាន3កន្លែងមិនទាន់បូកនិស្សិតនៅក្រៅប្រទេសផង ពេលត្រឡប់មកប្រឡង PCLL គាត់ថាប្រឡងប្រជែងគ្នាខ្លាំងមែនទែន នៅអូស្ត្រាលីមានក្រុមហ៊ុនធំ3ជួលមនុស្សពេលនេះជំនួយនៅទីនោះក៏មិនសូវជាល្អប្រហែលដែរ សុំទៅផង បានមិនចង់ជួលបុគ្គលិកថ្មីធ្វើឲ្យនិស្សិតថ្មីចង់ចូលវិស័យនេះកាន់តែពិបាករឿងក្តីលាងលុយនៅហុងកុងមានច្រើនដែរទេបើតាមអ្វីដែលខ្ញុំបានដឹងមកនៅក្នុងពេល10ឆ្នាំមកនេះលុយដែលហូរចូលពីចិនដីគោកពួកលុយខ្មៅប្រហែលជារាប់សែនលាននេះត្រឹមតែតួលេខរត់រកឃើញតែប៉ុណ្ណោះ Quinton ពីថ្ងៃមុនបានតួលេខមកហើយតើ បាទក្នុងឆ្នាំ2014នេះក្តីលាងលុយមានប្រហែលជា60ករណី 3-4 ឆ្នាំមុនគិតជាមធ្យមមួយឆ្នាំជាង200ករណី តែអ្នកដែលចាប់បានត្រឹមតែជាកូនកពឹសកប៉ិចកពុកត្រីធំមិនជាប់សន្ទូចនោះទេសាកគិតមើលទៅយាយចាស់អាយុ60 70នៅផ្ទះជួលមួយខែមានលុយវេរាប់រយលានដឹងថាគាត់ត្រូវគេបោកប្រើតែក៏កាត់ទោសឲ្យគាត់ជាប់គុកដល់ទៅ10ឆ្នាំ ហើយនៅអូស្ត្រាលីមានមេធាវីណាដែលគេប្តឹងថាលាងលុយដែរទេក្នុងហុងកុងធ្លាប់មានមេធាវីម្នាក់ជួយកូនក្តីសួររឿងលាងលុយកូនក្តីប្រាប់ឲ្យមេធាវីផ្ទេរទ្រព្យសម្បត្តិពុំនោះទេគ្មានលុយឲ្យថ្លៃមេធាវីចុងក្រោយមេធាវីត្រូវ ICAC ចាប់ចោទថាជួយកូនក្តីលាងលុយសំណាងឲ្យដល់រើរួច នៅអូស្ត្រាលីគ្មានករណីបែបនេះនោះទេ បែបនេះមានគ្រោះថ្នាក់ណាស់លោកគ្រឿងករណីបែបនេះយើងទទួលទេ មែនហើយបាននៅក្នុងដៃកូនក្តីមានលុយកខ្វក់បានលុយសុចរិតឯណាមកហើយតាមពុតចុងចោលស្នើទៅក្រសួងយុតិធម៌បានអនុញ្ញាតឲ្យយកទ្រព្យសម្បត្តិមួយចំនួនមកស៊ូក្តីចំណែកចំនួនប្រមាណគឺវាស្ថិតនៅលើក្រសួងយុតិធម៌ទេ មានអី គ្មានអីទេចាក្រមទេមកសួររឿងករណីទៅអង្គុយទៅ មេធាវីហ្វាន់មាននិស្សិត1រើង លោកគ្រូហ្វាន់សូមរំខានពេលមកផ្លែតបានទេ ជីសេ Quinton សម្រាប់10នាទីចាំមកវិញ ចា រកខ្ញុំមានការអី លោកគ្រូហ្វាន់បានអានអ៊ីមែលខ្ញុំទេ អានហើយទោះបីជាហេតុផលអ្វីក៏ដោយចម្លងការងារគឺជារឿងដែលក្រសួងអប់រំមិនអាចលើកលែងទោស លោកគ្រូហ្វាន់ផ្ដល់ឱកាសឲ្យខ្ញុំផងទៅខ្ញុំឈឺយូរពេកបានជាគ្មានពេលធ្វើកិច្ចការ ការងារនាងពន្ជាម្ដងហើយម្ដងទៀតសាលាខំអនុគ្រោះពន្ជាឲ្យតែនាងបែរជាទៅចម្លងការងារតាមអ៊ីនធឺណិតនាងរៀនច្បាប់ដឹងខុសហើយហេតុអីបាននៅតែធ្វើទៀត ខ្ញុំដឹងខុសហើយខ្ញុំនឹងឆាប់សរសេរឥឡូវនេះភ្លាមលោកគ្រូហ្វាន់ឲ្យខ្ញុំប្រឡងឲ្យជាប់ផងទៅឲ្យខ្ញុំរៀនឲ្យបានចាប់ផងទៅ ខ្ញុំបាននាងរៀនចប់មិនបាននាងត្រូវតែទទួលខុសត្រូវអរគុណ សួស្តីយ៉ាងមិនដែរម្នាក់នេះ ក៏ល្អដែរតែខ្លាចមើលផ្លូវនៅបានមិនយូរ មនុស្សថ្មីពិបាករកសាកសួរមើលអាជាងអាចជួយទេ រឿងក្តីធំប្រាប់ថាហត់រឿងក្តីតូចប្រាប់ឲ្យកូនសិស្សសាក់មើលមួយអាទិត្យនៅអอฟហ្វិស2-3ថ្ងៃក្រៅពីនេះលេងភាគហ៊ុនក្នុងបន្ទប់ គេជាទីប្រឹក្សាយើងមិនបាច់ឲ្យប្រាក់ខែមានការងារចែកឲ្យយ៉ាងច្រើនគឺគ្រាន់តែឲ្យនៅទីនេះ free ហើយ
អាយ៉ាងក៏ឧស្សាហ៍ឈឺខ្ញុំត្រូវទទួលការងារជំនួសគេតែឈិនមិនព្រមមកវិញទេ តែសួរឲ្យគេថាត្រូវរកលុយទិញទៅដោះគោឲ្យកូនទីណាលុយច្រើនគេទៅទីនោះ មិនស្លាប់ទេការបាក់ថ្មីគ្នាទៅជាងនេះទៀតនៅតែអាចនៅបាន ខ្ញុំដឹងថានាងការងារច្រើនលើកក្រោយពេលដែលចែកការងារចែកខ្ញុំផងខ្ញុំមិនចង់ឲ្យនាងឃ្លាតឆ្ងាយពីគ្រួសារខ្លាចប្តីនាងបន្ទោសខ្ញុំ គាត់អីរវល់ជាងខ្ញុំទៀត ពេលដែលហៅមករួមក្រុមហ៊ុនគឺមិនបានប្រាប់ឲ្យទៅចោលកូនទេ យ៉ាងម៉េចមានមនុស្សមកប្តឹងលោកថាខ្ញុំរវល់ការងារដល់ចោលប្តីចោលកូននេះ បើមិនមែនល្អហើយបើមិនគឺខ្ញុំនឹងនិយាយមិនចេញ កុំបារម្ភអីខ្ញុំចេះថ្នាក់ថ្នមខ្លួនឯងដឹងត្រឹមថាអ្នកណាក៏ពឹងមិនបាន អ្នកណាថាខ្ញុំនេះហើយពឹងបានរួមហ៊ុនគ្នាយូរហើយកុំប្រាប់ណាថាមិនដឹងបើមានអ្វីកុំលាក់ទុកម្នាក់ឯងអញ្ចឹងប្រាប់ខ្ញុំមកខ្ញុំអាចជួយនាងបាន ហេដល់ចង់ប្រាប់ថាក្រៅពីរឿងការងារហើយខ្ញុំត្រូវការឲ្យលោកជួយ មែនទេបើមិននិយាយទៅគ្រប់ពេលសំខាន់របស់នាងខ្ញុំនៅជាមួយរហូតតាំងពីមានមិត្តប្រុសរៀបការដូចជាជូសៀនក្រោយមកក៏រួមក្រុមហ៊ុនគ្នា ខ្ញុំដឹងថាលោកទុកជូសៀនជាកូនដូចគ្នា នាងដឹងនឹងជាការល្អហើយសូមបញ្ជាក់ពាក្យដដែលគឺយើងគឺជាគ្រួសារតែមួយគឺមិនថាផ្ទាល់ខ្លួនឬក៏សមរភាពហើយពេលគ្រួសារជួបឧបសគ្គក៏ត្រូវឆ្លងកាត់ជាមួយគ្នានេះគឺវាល្អណាស់ទៅហើយ អេចិនសែមុខមាត់ខ្ញុំប្រាប់ថាជួបឧបសគ្គមែនទេ ហើយមិនមែនចឹងទេតែបើសិនជាមានតើវានឹងយ៉ាងម៉េចមិនថាជារឿងស្នេហាឬក៏រឿងអ្វីក៏ដោយជីវិតខ្ញុំនេះគឺឆ្លងកាត់មកច្រើនបើជាមិនផុតពិតមែនទុកថាជាមេរៀនមួយតិចចុះ គឺអញ្ចេះទេការប៉ិនខ្ញុំមិនបានខ្លាចអ្វីទេខ្ញុំខ្លាចតែរឿងស្នេហាមិនកាត់ឡើងជាមួយខ្ញុំ ថ្នាំស៊ីនអ៊ីនិងថ្នាំវ៉ាំងយ៉ូធ្វើឲ្យចិត្តស្រស់ស្រាយការឆាម៉ូម៉ៃនិងស្លឹកសៀងហ្វឹងជួយបន្ធូរអារម្មណ៍ឈឺក្បាលឈឺកាពះចំណែកភូជាជឺជួយធ្វើឲ្យចិត្តត្រជាក់កែតុល្យភាពអារម្មណ៍ត្រឹមត្រូវទេ អរចារ្យណាស់ដឹងទេថាមានគុណសម្បត្តិបែបម៉េច ខ្ញុំជឿចិត្តលោកពិតមែនតែក៏ត្រូវសិក្សាបន្ថែម ណែនាងគេមានលុយគ្មានច្រើនមូលហេតុអត់សុទ្ធបុរាណមួយមុខមិនអាចជួយបានទាំងស្រុងទេបានខ្ញុំជួយនាងផ្សំរួចហើយហើយបានជាស្ងាត់បែបនេះ គ្មានអ្វីទេ វ៉ាវហិចមិនដែរលុយទេនេះហើយអាវុធតបតែងដែលនាងពឹងពាក់ឲ្យខ្ញុំធ្វើឲ្យ ឯងប៉ាកែមែនធ្វើយូរណាស់មែនទេ មិនយូរប្រហែលនោះទេ សំណាងហើយមានឯងមិនអញ្ចឹងពិធីតុបតែងខ្លួនខែក្រោយខ្ញុំគ្មានអីទៅទេអោះខោអាវតុបតែងដែលខ្ញុំកំងផ្ញើមកហើយស្អែកស្លៀកជាមួយគ្នាប្រកាសជាស្អាតខ្ញុំនឹងស្លៀកឲ្យមើល ស្លៀកពេលនេះហ៎ជប់សិនពេលនេះស្លៀកបានហើយ ខ្ញុំគ្រាន់តែនិយាយលេងលើកក្រោយចាំស្លៀក អូខេ បងផឹកមកអី បងប្រជុំជាមួយមិត្តភ័ក្តិចង់ឆាប់មកផ្ទះវិញតែត្រូវគេអូនទៅហូបបាយហើយចប់រឿងនេះហើយបងចង់ឈប់បន្តិចដល់ទីអូនសម្លាញ់ ល្អទេអ្វីទៅ ថ្ងៃនេះទៅគ្រប់ធួបានកាត់ត្រឡប់មកដែរ ក៏អ៊ីស្តា ធ្វើតាមការសន្យា មិនដឹងថាខ្ញុំទំនេរ អូនគឺជាចវាយឲ្យពុតនេះជួយក៏បានដែរអាឡូ កន្លែងណា ស្រីស្អាតផឹកបៀនាំតែផឹកផ្ទះល្អទៀត ខ្ញុំមិនទៅជាមួយឯងទេ ទៅជាមួយបងទៅស្រីស្រស់ ធ្វើអីឯងចង់ធ្វើអី ផឹកប៊ីយ៉ាហ្នឹងណា ល
លោកគ្រូហ្វាន់ ណែហេឈួនឯសៀមចាំខ្ញុំជូនទៅបន្ទប់ ខ្ញុំមិនចង់ទៅទេ ជប់ឲ្យមិនទៅបន្ទប់នាងចង់ទៅណាជប់ផឹកទៅ ខ្ញុំមិនចង់ទៅបន្ទប់ស្នា ខ្ញុំជូននាងទៅសាលាសិនទៅវិញសិនទៅហ៎ស្វាងហើយនៅ លោកគ្រូហ្វាន់ខ្ញុំគ្មានចេតនាចម្លងការងារគេទេតែចង់ប្រើទិន្នន័យសំអាងតិចតួចឲ្យឱកាសខ្ញុំម្ដងទៀតទៅនៅផ្ទះសាតាលោកតាលោកយាយពួកគាត់ចាំខ្ញុំខ្លាចជាមេធាវីចិញ្ចឹមពួកគាត់ឲ្យឱកាសខ្ញុំម្ដងទៀតទៅណាលោកគ្រូហ្វាន់ ខ្ញុំចូលចិត្តនាងប៉ុន្តែមិនចូលស្របជាមួយនឹងទង្វើនឹងធ្វើចម្លងការងារជាកំហុសធំទោះបីជាសាលាណាក៏មិនព្រមអនុញ្ញាតដែររឿងនេះខ្ញុំត្រូវតែរៀបការទៅសាលា កុំអីលោកគ្រូហ្វាន់ ត្រៀមខ្លួនត្រៀមចិត្តទៅ កុំអីខ្ញុំសូមវល់លោកគ្រូ មើលចានេះនាងស្រស់ស្រាយណាស់បានន័យថាស្ដាប់បង្គាប់ឆាប់ភ្ញាក់ពីព្រឹកតាំងចិត្តបងវឹកដង្ហើម បញ្ជាលោកគ្រូដនមិនស្ដាប់មិននឹងបាន បើចឹងមែនខ្ញុំមានរង្វាន់ឲ្យបិទភ្នែកទៅខ្ញុំដឹងថានឹងរវល់ជប់9 ថ្ងៃ10ថ្ងៃមិនបានខ្ញុំមានផ្ទះលំហែនៅជីក្រុងបរិស្ថានល្អណាស់បើចង់សម្រាប់ពី3ថ្ងៃនោះរីករាយស្វាគមន៍ជានិច្ច អរគុណបានមិនទាន់ប្រាប់ខ្ញុំទេហេតុអីថ្ងៃនេះមិនញ៉ាំបាយជិត office ត្រូវបាក់ឡានមកញ៉ាំឡើងឆ្ងាយ មិនចូលចិត្តទីនេះមានអ្នកប្រាប់ថាទោះបីជាមានកិច្ចសន្យាលក់ខ្លួនហើយតែក៏ត្រូវជោគចិត្ត ពួកយើងផឹកកាហ្វេហើយលើកមកខុសតែដឹងនេះជាអាហារគោល អត់ទេមិនខុសទេនេះហើយអាហារគោលដៅពិតប្រាកដសម្បត្តិជន់ហោះទៅដើរលេងយើងជិតបានទៅកូនស្ទ័រហើយក្រែងចិត្តណាស់ក្តៅយ៉ាងនេះហើយនៅមកកំដរខ្ញុំទៀត ចៅដានអីបងត្រឡប់មកហើយខ្វិនតាន់ក៏ស្គាល់ផ្លូវខ្ញុំមិនដាច់ដឹងទេថាហុងកុងមានទីនេះ មែនហើយកន្លែងបែបនេះមានតិចណាស់ដីណានទំនេរសង់តែអាគារថ្ងៃក្រោយទៅសង់សាយលេចបានឃើញដើមឈើហើយ អាយ៉ា អូដែរប្រយ័ត្ន មិនអីទេ មិនអីពិតមែនណា អរគុណ
ចង់ក្អួតមែនទេ ខ្ញុំចង់ក្អួតហើយ ខ្ញុំទៅរកថង់ផ្លាស្ទិកសិនណា ចាំខ្ញុំទៅសួរអ្នកបើកកប៉ាល់អើ តោមកហុងកុងយូរហើយនៅឡើងភ្នំទៀតអត់ មិនបានឡើងទេទោះថ្ងៃសម្រាប់ក៏នៅតែក្នុងផ្ទះ ពីមុនមិនមែនអញ្ចឹងនោះទេនាងជួយស្ពាយកាបូបឲ្យខ្ញុំដើរពី National Park ហើយដើរតាមចលងភ្នំទៅដល់ Kosciuszko ភ្នំដែលខ្ពស់ជាងគេនៅអូស្ត្រាលីមិនទាន់ចប់ទេហើយទៅដល់ Canberra នាងនៅតែអូខេ ប្រកាសណាស់តែអ្នកដែលមិនអូខេគឺជាបងចាំបានទេម្ដងនោះដែលយើងទៅ National Park បងរៀនស្ទូចត្រីតែភ្លេចខ្លួនដេកលក់ទៅបេះធ្លាក់ចូលក្នុងបឹងសំណាងឲ្យតែខ្ញុំជួយទាញបងតាន់ ត្រូវហើយពេលទៅដល់ខេននាងចាប់ខ្ញុំមិនទាន់ បានជាចាស់មែនទេថ្ងៃនោះបងគួរតែអរគុណខ្ញុំបងខ្ញុំចំអិនថាបងខ្លាចស្លាប់បងព្រមលេងដែរ យ៉ាងម៉េចហើយ បាត់ហើយទៅបន្តទៀតបាន ខ្ញុំជួយគ្រា ល្អណាស់ លើកគេថាជាបរាណស្ថាន ថតរូបស្អាតណាស់ បងទៅចាំខ្ញុំថតរូបអស់ អូខេ អីធ្វើអីហ្នឹង នាងដឹងទេថាទីនេះគឺខាងត្បូងបំផុតរបស់ហុងកុងហើយ ហើយយ៉ាងម៉េច ដុតថ្មទីនេះចេះនិយាយ ការពិតទេ មិនជឿសាកមើលទៅ អឺហឺ ត្រូវហើយចាំបានទេកំណាប់ថ្ងៃដំបូងដែលខ្ញុំបង្រៀនគឺជាអ្វី បងសំដៅទៅលើ Funeral Blue មែនទេ ខានស្ដាប់យូរហើយសូត្រឲ្យខ្ញុំស្ដាប់បន្តិចណា Stop all the clocks. Cut off the telephones. Prevent the dogs from barking with a juicy bone. Silence the pianos and with muffled drums. Bring out the coffin. Let the mourners come. Let airplanes fly softly overhead. He was my north, my south, my east and my west, my working week, my Sunday rest, my noon, my midnight, my talk and my song. I thought love could be forever, but I was wrong. Brian បងកើតអី
Irene ស្លាប់3ខែហើយកើតមហារីក ខ្ញុំសោកស្ដាយផង យើងតាក់ទងគ្នា9ឆ្នាំគិតថានឹងបាននៅជាមួយគ្នា9ឆ្នាំទៀត កូនប្រុសកំពុងចាំមិត្តភក្តិក្រៅភពមែនទេហ្នឹង មែនហើយគេមិនទាន់មកទេ ហើយចង់បបួលគេទៅណាដែរ ទៅដល់លេងតិចដឹងមិនចឹងឆ្លងពេលវេលាទៅអតីតកាលទៅអតីតកាលចង់ទៅអូស្ត្រាលី10ឆ្នាំមុនតាមរកក្មេងស្រីម្នាក់បើរៀនភាសាអង់គ្លេសបើរៀនគេចាប់ចកហៅថាតូតូជាអ្នកណាម៉ាក់មិនដែលស្គាល់ទេ 如受恨化輕煙，世上無波浪，請君將緣分怨恨全忘。啊哈！我要飛往天上，啊哈！像那天鳥翱翔，啊哈！眼裏充滿希望，啊哈！就有溫暖太陽。ពេលនៅកាពួកនាងកាត់អីឬអត់ មិត្តស្រីបងប្រៃអានកើតមហារីកស្លាប់បាត់ទៅហើយ ខ្ញុំមើលដឹងពួកនាងមិនបានជួបគ្នាយូរក៏ពិតមែនតែក៏នៅស្និទ្ធស្នាលគ្នា គាត់ជាគ្រូដំបូងខ្ញុំបង្រៀនខ្ញុំជាច្រើនយ៉ាង កាលនៅរៀនច្បាប់គាត់ឲ្យប្រអប់នេះមកខ្ញុំគាត់ប្រាប់ថាប្រអប់នេះមិនមែនទុកដាក់សក់ប៉ុណ្ណោះទេ ហើយទុកដាក់អ្វីទៀត ក្តីសង្ឃឹមនិងក្តីសម័យ ចេញចូល មានរឿងក្តីថ្មីពីក្រុមហ៊ុនធានារ៉ាប់រង AEC ខ្ញុំយល់ព្រមហើយថានឹងទទួល ក្រែងលោកជាប់រឿងក្តីមរតកជាមួយនឹង EC ហី EC មិនពិបាកធ្វើទេរឿងក្តីមរតកមានអ្នកតាមហើយទៅសម្រាប់ស្រួលចុះសាកថ្មពេញទំហឹងមកវិញកុំឲ្យគិតច្រើនតានតឹង លោកនិយាយអី មិនទាន់កើតថ្ងៃណាមួយគឺត្រូវតែកើតឡើងហើយកុំឲ្យស្ដាយក្រោយ ជូស៊ីនហាមគេងជប់ជ្រៅណាកូនបើមានផ្ទះផងសាអាទិត្យនេះគឺមិនចាំបាច់មកនោះទេប៉ាបានផ្ញើកូនសៅជាមួយអ៊ំលីនហើយគេនឹងមើលថែកូនអូខេប៉ុណ្ណឹងចុះបាយបាយអាឡូ លោកគ្រូហ្វាន់សួស្ដីអៃរីសនិយាយថ្ងៃនេះទំនេរត្រឡប់មកសាកលវិទ្យាល័យទេ មានអី នាយងចង់ឲ្យលោកមកមានប្រជុំបន្ទាន់ ខ្ញុំនៅព្រៀនជឿនហោះកំពុងតែហោះឡើងជាមួយនឹងប្រពន្ធខ្ញុំពីអាទិត្យទៀតបានមកវិញប្រជុំអីសំខាន់បែបហ្នឹង ពាក់ព័ន្ធនឹងនិស្សិតឈ្មោះលីតាន់ គេកាត់អីសុំទោសបងទៅលេងបានហើយ ហេតុអីទៅ
មានរឿងអីកើតឡើង មាននិស្សិតខាតរឿងនៅសាលាថ្ងៃនេះបងត្រូវតែឃ្លាសិន រឿងអ្វីសំខាន់ដល់ម្លឹងហេតុអីរឿងនៅសាលាមិនឲ្យអ្នកផ្សេងឃ្លាជំនួសទៅមិនដឹងទេថាបងសុំច្បាប់ហេតុអីហៅភ្លាមត្រិតទៅផ្លែត ដឹងធំថាវាជារឿងសំខាន់បងទៅលេខបានហើយខាងនោះគឺមានមនុស្សមកទទួលអូនទៅមុនចុះបងមិនចង់ឲ្យខូចអារម្មណ៍ទេ មិនចង់ឲ្យខូចអារម្មណ៍ទេតែដែរលេងលើកនេះនិយាយគ្នាមក10ឆ្នាំហើយតែបងឲ្យខ្ញុំទៅម្នាក់ឯង បងឆាប់ឃ្លីការងារហើយនឹងទៅរកអូន មិនបាច់ទេបងមិនបាច់មករកខ្ញុំទៅខ្លួនឯងបាន